ហាកម្លាំងគុនខ្មែរថ្ងៃអាទិត្យទី12ខែមេសានេះគូមិត្តភាពអន្តរជាតិដណ្ដើមប្រាក់លៀនតោកំណាចខេត្តបាត់ដំបងធុនសាក់ស៊ីនសម្លៀងជង្គង់ចាំទទួលឥន្ទ្រីកញ្ញាប់ដៃអ៊ីរ៉ង់អាមៀអឺសាឌីអ្នកប្រយុទ្ធគីឡូធ្ងន់តែវណ្ណាជួបនឹងអ្នកប្រយុទ្ធកណ្ដាប់ដៃលឿនអាមៀហូសៀនដាសាន់ហ្វារីគូមិត្តភាពជាតិជើងខ្លាំងដៃធ្ងន់វិចផាន់ណាប្រកួតជាមួយអ្នកលេងគុនខ្មែរស្រុកមួងឫស្សីលូនលីឡារខិនជង្គង់ស្រួចរិកគីនរៈសក្តាប្រកួតជាមួយជើងខ្លាំងក្លឹបបងសមុទ្រគុនខ្មែរមិត្តសៃយ៉ាជើងខ្លាំងវ័យក្មេងរិកគីច័ន្ទវិបុលប្រកួតជាមួយអ្នកលេងគុនខ្មែរខេត្តសៀមរាបរុតសេនាអល់ទុតសូមរងចាំទស្សនានិងហូបពិជ្រលើកទឹកចិត្តការប្រកួតអស្ចារ្យរបស់ពួកគេកុំភ្លេចថ្ងៃអាទិត្យទី12ខែមេសានេះចាប់ពីម៉ោង3រសៀលតទៅនៅស្ទូឌីយោប្រដាល់ម៉ាស៊ីនត្រជាក់ Camboot ស្ថានីយ៍ទូរទស្សន៍ CMC រិស័យកែវផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍ CMC ព្រមទាំង Facebook Page CMC TV Aira Energy Drink CMC Sport អៃរ៉ាមហាកម្លាំងគុនខ្មែរឧបត្ថម្ភផ្ដាច់បុកដោយ អៃរ៉ាធម្មពលខ្លាំងដូចដំរីអៃរ៉ាផលិតផលកូនខ្មែរ។